ជាមិញការលោកនៅម៉ាឡេស៊ីលោកត្រូវបានដកហូតអាជ្ញាប័ណ្ណទឹកដែរទេបាទនៅហុងកុងមានអ្នកណាដឹងថាលោកគ្មានអាជ្ញាប័ណ្ណដុកទ័រតុងអ៊ីយិនដឹងខ្ញុំមិនដឹងរឿងនេះទេរឿងធំដល់ថ្នាក់នេះដុកទ័រតុងគ្មានផ្លិតដឹងហើយមិនប្រាប់ទេព្រោះចាងជាមិញមិនមែនជាមនុស្សធម្មតាគេជាកូនប្រុសបង្ការរបស់តុងអ៊ីយៀនលទ្ធផល DNA នេះខ្ញុំបានទទួលមកព្រមបណ្ដឹងមកពីមន្ទីរពេទ្យមីងឡាងលទ្ធផល DNA គឺដូចគ្នាបញ្ជាក់ថាពីរអ្នកនេះជាម្ដាយកូននឹងគ្នាលទ្ធផល DNA នេះជារបស់នាងមែនទេដុកទ័រតុងនាងមិនតបក៏មិនអីដែរព្រោះខ្ញុំនៅមានคลิปសំឡេងទាំងអស់គ្នាសាកស្ដាប់មើលទៅបានចិញ្ចឹមដឹងថាខ្ញុំចង់ជួបម្ដាយបង្កើនគាត់ផ្ញើទិន្នន័យមកឲ្យខ្ញុំតាមរលឡើងយូរដឹងថាអ្នកត្រឡប់មកហុងកុងហេតុអីបានជាមិននៅមីងឡាំងចាំការវះកាត់ដោយសុទ្ធថ្លាមរបស់យើងធ្វើជាមួយគ្នាបានទេបាទចាំបានជាបំរាមរបស់មីងឡាំងយើងជួយគ្នាបំផ្លាញបំរាមនេះជាង20ឆ្នាំមុនពេទ្យនៅមីងឡាំងធ្លាប់វះកាត់បែបនេះតែបរាជ័យដឹងមែនទេពេទ្យវះកាត់កត្រកូលតុងគាត់ជាលោកតាលោកប៉ាខ្ញុំកាលនោះគាត់ត្រូវមិត្តរួមការងារដែលវះកាត់ជាមួយគ្នាចាត់ប្រកាន់ថាគាត់វះកាត់បរាជ័យធ្វើឲ្យអ្នកជំងឺស្លាប់ខ្ញុំមកទីនេះដើម្បីរកយុត្តិធម៌ជូនគាត់ហើយអ្នកគិតយ៉ាងម៉េចខ្ញុំត្រូវទាមទារមីងឡាំងមកវិញព្រោះមីងឡាំងជារបស់គាត់ទាំងអស់គ្នាសំឡេងម្នាក់ក្នុងคลิปនេះជាសំឡេងចាងជើងមិញហើយសំឡេងមួយទៀតគឺដុកទ័រតុងមែនទេបើคลิปតែពាក់កណ្ដាលហេតុអីមិនបើកឲ្យចាប់ព្រមទទួលឲ្យមែនទេថាជាសំឡេងនាងស្ដាប់ប៉ុណ្ណឹងគ្រប់គ្នាគួរតែបានយល់ហើយតុងអ៊ីយៀនចូលមីងឡាំងដើម្បីសងសឹកគេប្រើល្បិចកខ្វក់ដើម្បីដណ្ដើមមីងឡាំងក្រោយពីនេះខ្ញុំនិយាយច្រើនទៀតមិនមែនដូចគ្រប់គ្នាគិតคลิปដែលខ្ញុំបានទទួលវិញប៉ុណ្ណឹងក្រោយពីនេះនាងនិយាយអីអ្នកណាធ្វើសាក់សីឲ្យបានលោកជាអ្នកអាត់คลิปខ្ញុំចង់ដឹងថាហេតុអីពេលនេះមានទាំងសាក់សីនិងផុសតាំងគ្រប់គ្នាគិតថាគួរធ្វើយ៉ាងម៉េចដុកទ័រតុងនេះជាការពិតដែរទេបកស្រាយបានឬអត់ចាងជើមិញគ្មានអាជ្ញាប័ណ្ណមេទ្វីທາງជួយចាត់ការផងទៅបាទតុងអ៊ីយៀនដឹងរឿងរ៉ាវទាំងអស់តែមានហេតុផលផ្ទាល់ខ្លួនទើបព្រមឲ្យពេទ្យដែលគ្មានអាជ្ញាប័ណ្ណចូលមកធ្វើការថែមទាំងឲ្យទៅវះកាត់ជាមួយជាហានិភ័យខ្ពស់ចំពោះអ្នកជំងឺតាមក្រមសីលធម៌វាជាកំហុសដ៏ធ្ងន់ធ្ងរខុសធ្ងន់មែនតែនខ្ញុំសូមស្នើឲ្យផ្អាកតួនាទីក្នុងគណៈកម្មការនិងតួនាទីពេទ្យភ្លាមហើយត្រូវរាយការណ៍ទៅសភាពេទ្យឲ្យពួកគេត្រួតពិនិត្យគ្រប់គ្នាយល់ស្របទេទាំងអស់គ្នាពេលនេះសល់ហ្វាងស៊ីនតែម្នាក់ដែលឈរឈ្មោះលើកនេះដើម្បីរើសអគ្គនាយកម្នាក់នេះក៏កើតរឿងរ៉ាវជាច្រើននៅមីងឡាងរឿងធ្វើបាតកម្មមិនត្រឹមតែធ្វើឲ្យភិកហ៊ុនធ្លាក់ថែមទាំងប៉ះពាល់ដល់គេឈ្មោះមន្ទីរពេទ្យខ្ញុំណែនាំឲ្យលើកដៃពេលនេះតែម្ដងបើសំលេងលើសពាក់កណ្ដាលហ្វាងស៊ីននឹងបានធ្វើជាអគ្គនាយកភ្លាមទាំងអស់គ្នាបើសិនជាខ្ញុំបានធ្វើអគ្គនាយករបស់ក្រុមមីងឡាំងខ្ញុំសន្យាថាអាចរកទុនឲ្យគម្រោងក្រុងមីងឡាំងជំហានទី2បាន
អបផងអ្នកនាងហ្វាងអ្នកនាងបានធ្វើជាអគ្គនាយកថ្មីរបស់មីងឡាងហើយ អរគុណហេតុដែលគាំទ្រទោះបីថ្ងៃនេះខ្ញុំមិនបានសម្លេងទាំងអស់មកតែសូមជឿចិត្តខ្ញុំបើមានខ្ញុំជាមេដឹកនាំមីងឡើងនឹងហោះបានខ្ពស់ជាងមុនតែបានឆ្ងាយជាងមុន តុងអ៊ីយៀនជាមួយចាងជាមីងជាម្ដាយកូនថែមទាំងឲ្យចូលធ្វើការដោយគ្មានអាជ្ញាប័ណ្ណសភាពេទ្យប្រកាសជាដាក់តឹងដើម្បីកូនប្រុសគេមិនខ្លាចត្រូវដកហូតអាជ្ញាប័ណ្ណធ្វើឲ្យខូចឈ្មោះទុកថាគេមានទឹកចិត្តណាស់ តាមពិតគេមានកូនកៅខាន់ស្លាឬអត់មិនពាក់ព័ន្ធនឹងយើងទេតែគេបន្លំខ្លួនចូលមកធ្វើឲ្យរញ៉េរញ៉ៃគួរឲ្យខ្លាចបំផុតឃើញច្បាស់ណាស់ថាគេចង់សម្លាប់ពួកយើងទាំងអស់ ខ្ញុំសង្ស័យយូរហើយថាគេជាឃាតករតុងអ៊ីយៀនមិនត្រឹមតែធ្វើឲ្យប៉ាស្លាប់សូម្បីតែកូនចៅត្រកូលវាងក៏ត្រូវស្លាប់ជាមួយដែរឈីជឿរបស់ខ្ញុំក៏ត្រូវស្លាប់ព្រោះគេកាលនោះនាងប្រាប់ថាគេគ្មានកម្លាំងជំរុញចិត្តឲ្យសម្លាប់ពេលនេះមានហើយ គ្រាន់តែជាការវិភាគទេបើតុងអ៊ីយៀនធ្វើពិតមែនគេចង់ឲ្យមនុស្សតកូលវាងស្លាប់ធ្វើសម្រេចហើយគេគួរតែទៅហេតុអីត្រូវធ្វើឲ្យចលាចលយ៉ាងនេះ ព្រោះគេចង់បានមីងឡើងឃ្លីបសំឡេងនាងក៏បានលឺហើយគេសារភាពខ្លួនឯងនិយាយឲ្យស្រួលស្ដាប់គឺនាងអាត្មានិយមចង់ឲ្យគេជួយហៃឈុននាងដែលគិតទីថាស្រីម្នាក់នេះអាក្រក់ណាស់គេអាចសម្លាប់ហៃឈុនកថាបាន លីស៊ីស្ងប់អារម្មណ៍សិនទៅតាមពិតពួកយើងមិនដឹងអ្វីឡើយឲ្យប៉ូលីសអន្តរជាតិស៊ើបទៅ ប្រចាំរួចដេញគេចេញគេទៅហៃមែនទេឲ្យសភាពេទ្យចាត់ការបើគេខុសពិនហ្វាំងស៊ីនច្បាស់ជាដេញគេចេញ មន្ទីរពេទ្យជួលចាំងជាមីងឡាងក៏ពិបាកបើសិនជារឿងរៀលដាល់ចង់តអាជ្ញាប័ណ្ណក៏បានត្រឹមតែសម័យ មន្ទីរពេទ្យត្រូវចាំងជាមីងបាំងមីងឡើងក៏ជាអ្នករងគ្រោះខ្ញុំថាអាចរួចខ្លួនប៉ុន្តែតុងអ៊ីយៀន ផោះតាំងគ្រប់គ្រាន់គេកិច្ចមិនផុតទីបើឧបតិហេតុធ្លាក់យន្តហោះពាក់ព័ន្ធនឹងគេពិតមែនពេលនេះគេប្រហែលត្រៀមខ្លួនរត់ហើយមិនបានបើគេជាជនល្មើសពិតមែនខ្ញុំមិនឲ្យគេរួចខ្លួនទី ដំបងគិតថាមីងឡាងនឹងស្ងប់ស្ងាត់តែពេលនេះទៅមួយមកវិញមួយមិនធម្មតាដូចជាការគិតនោះទេ អ្នកនាងវ៉ាងបងស៊ីននាងឲ្យខ្ញុំចូលរួមតុងអ៊ីយៀនគ្រាន់តែចង់បានឃ្លីបសម្លេងបញ្ជាក់ថាមកសងសឹកមីឡាំងហេតុអីបកក្រាត់រឿងដកអាជ្ញាប័ណ្ណដឹងទេថាបែបនេះគឺច្បាស់ជាស្លាប់ ព្រោះលោកត្រូវគេដកអាជ្ញាប័ណ្ណបានខ្ញុំរើយកលោកតាមពិតខ្ញុំឲ្យលុយលោកច្រើនណាស់ស្មើនឹងចំណូលរាប់ឆ្នាំពេលនេះឲ្យលះបង់បន្តិចក៏មិនចម្លែកដែរ លទ្ធផលនៃការព្យាបាលឆ្លោះឆ្លួយខ្ញុំក៏សោកស្ដាយដែរខ្ញុំនឹងព្យាយាមស្នើអន្តរឲ្យពេលនេះលោកផ្អាកការងារសិនដើម្បីមានពេលឲ្យមិត្តស្រីច្រើនឡើងគេកើតជំងឺសតិអារម្មណ៍នៅជាមួយគេក៏ជារឿងល្អដែរ ហេតុអីមិនហូបបាយមិនចូលចិត្ត បងការងារច្រើនមានពេលទៅសម្រាប់ចុះមិនបាច់នៅកំដរខ្ញុំច្រើនទេ អូនត្រូវទៅកាត់ច្រើនដងទៀតហូបអីបន្តិចទៅចាំបងបញ្ចុះ ខ្ញុំមិនចង់វះកាត់ទេ រឿងលុយកុំបារម្ភអីបងរំជួបបាយអើ ខ្ញុំចង់ពីក្រែមិនបានចាំបាច់ព្យាបាលធ្វើអី ជីឈៀនតើទៅអូនទៅណា
បងនៅជាមួយអូនគ្មានជើងបងជាជើងរបស់អូនពួកយើងមិនបាច់គ្នាទៀតទេ សូមទូផងលោកជាដុកទ័រចောင်းជឿមិញមែនបាទមកពីខ្ញុំគិតតិចពេកពេលតុងអ៊ីយៀនខូចឈ្មោះហើយនោះនាងអស់ចិត្តហើយតា មិនបាត់ខឹងទេដែលសំខាន់គឺអក្ខរមិត្តស្រីលោកខ្ញុំទទួលខុសត្រូវចេញលុយអាគេរួចហើយលោកធ្វើប៉ែតលែងកើតលោកនឹងមានពេលថាតំគេពេញទំហឹងកុំបារម្ភអីខ្ញុំពេលលុយឲ្យលោករួចហើយច្រើនជាងយើងព្រមព្រៀងគ្នាទៀតជួយពេញទំហឹង យក DNA លោកទៅពិនិត្យប្រហែលគិតថាខ្លួនឯងឆ្លាតណាស់តែល្ងងត្រង់ទៅពិនិត្យនៅមិញឡើងឲ្យឱកាសខ្ញុំបន្លំឯកសារចុងក្រោយប្រហែលជាគិតមែនទែនថាលោកជាកូនប្រុសបង្កើតត្រូវអរគុណលោក មិនហូបបាយក៏ត្រូវផឹកអីក្តៅៗដែរ អរគុណហើយហាត់បន្តិចហើយតែចាប់ពីយន្តហោះមិនតាន់បានហូបអីទេ នាងឲ្យខ្ញុំទៅម៉ាឡេស៊ីស៊ើបរឿងជឺមីងបើខ្ញុំស៊ើបដឹងលឿនជាងនេះហើយឆាំបានសម្បត្តិនេះពីផ្ទះរបស់នាងនាងក៏មិនត្រូវហ្វាងស៊ីនចាត់ការនៅទីប្រជុំដែរ ខ្ញុំក៏ត្រូវទទួលខុសត្រូវពេលមើលលទ្ធផល DNA ក៏ជឿថាជាមិនជាកូនប្រុសមិនស្មានថាក្នុងសម្បត្តិសរសេរថាតាមពិតកូនប្រុសខ្ញុំត្រូវឡានបុកស្លាប់3ឆ្នាំហើយលោករ៉ូប៊ីនសាន់ដែលយកគេទៅចិញ្ចឹមប្រាប់ថាកាលនោះគាត់ចង់ប្រាប់ប៉ាខ្ញុំគាត់គ្មានអាសយដ្ឋានទើបតែបានអាសយដ្ឋានថ្មីៗនេះឯងហើយផ្ញើសម្បត្តិមកឲ្យហើយគាត់មិនដឹងទេថាប៉ាខ្ញុំខូចបាត់ហើយនាងប្រាប់ថារ៉ូប៊ីនសាន់ជាជនជាតិអូស្ត្រាលីហេតុអីសម្បត្តិផ្ញើមកពីអ៊ីប៉ូទៅវិញអស្ចារ្យណាស់តាមពិតគ្រួសារនេះនៅអ៊ីប៉ូរហូតហើយតាមពិតខ្លួនខ្ញុំក៏នៅមិនឆ្ងាយពីកូនប្រុសដែរហ្វាំងស៊ីនដឹងការពិតរឿងនេះហើយក៏ប្រើរឿងនេះធ្វើឲ្យនាងខូចគេឈ្មោះមកចត់ដល់ថ្នាក់នេះធ្វើលទ្ធផល DNA คล้ายៗនាងព្រមឈប់ត្រឹមនេះមែនទេមិនទាន់ដល់ពេលវេលាពេលនេះខ្ញុំគ្មានទុនស្រង់ដើមក្រៅពីនេះត្រូវចាំលទ្ធផលពីសភាពេទ្យដុកទ័រជួពេលនេះអ្នកណាក៏ប្រាប់ថាចាំងជើមិញគ្មានអាជ្ញាប័ណ្ណហើយជាកូនប្រុសតុងអ៊ីយៀនមើលមិនដឹងពិតមែនតុងអ៊ីយៀនប្រកែប៉ុណ្ណាលើកនេះតាំងចំហលេងកាត់ហើយថែមទាំងត្រូវសភាពេទ្យត្រួតពិនិត្យសមជាម្ដាយកូនគ្នាមែន
ហេតុអីបានជាស្ងាត់ចង់បបែកខ្លួនចេញហើយ និយាយចាប់ហើយមែនទេខ្ញុំបញ្ញា ចង់ទៅរកអគ្គនាយកយឺតពេលហើយដឹង Để phong Xôm tụ phongខ្ញុំនឹងឲ្យលេខាប្រមូលរបស់ទាំងនេះចេញអស់ ទៅប្រាប់លេខាឲ្យត្រៀមឯកសារដេញចេញពេលតង់អេយាត្រូវគេដកហូតអាជ្ញាប័ណ្ណត្រូវតែដេញគេចេញភ្លាម បាទ អ្នកនាងតង់អីយិនអ្នកនាងដឹងច្បាស់ហើយថាចាងជំនាញត្រូវបានដកហូតអាជ្ញាប័ណ្ណនៅតែអញ្ជើញគេមកចូលរួមវះកាត់អន្តរជាតិនាងមានអ្វីដោះសារដែរទេ ចំពោះរឿងដែលចាងជំនាញត្រូវបានដកហូតអាជ្ញាប័ណ្ណខ្ញុំមិនដាច់ដឹងទេ មានភស្តុតាងមកបញ្ជាក់ដែរទេ លោកខើលទ្ធផលសភាពេទ្យចេញមកហើយដកអាជ្ញាប័ណ្ណ3ឆ្នាំហ្វាងស៊ីនឡើងធ្វើអគ្គនាយកតទៅគឺអំណាចនៅលើមីឡាំង តងអ៊ីយៀនចាញ់ហើយហ្វាងស៊ីនឡើងជាអគ្គនាយក ចាប់ផ្ដើមសបាយហើយជួយមើលឲ្យផងថ្ងៃណាទំនេរណាត់គេហូបបាយបាទ វ៉ាវ ដែលយូហ្វាងទាំងនេះគឺជាឈ្មោះជូនកាដូអបអរនាងខ្ញុំបានប្រាប់ឲ្យកូនចៅតបសារអស់ហើយ យីលោកម្ចាស់ហើស្ដេចអចលនៈទ្រព្យឲ្យកិត្តិយសមែន មែនហើយគាត់ចង់ណាត់នាងទៅហូបបាយថ្ងៃត្រង់តែតារាងពេល2អាទិត្យនេះពេញអស់ទៅហើយ សំផ្អាកឈិនជាតំ ឈិនជាតុងជាឪពុកឈិនលីសេស្ដេចក្រាញ់សន្តាគា អ្នកចង់មានផ្លូវកាត់ដូចគេអាចរងចាំបានយើងត្រូវស្ទូចត្រីធំ អូនៅមានរឿងគួរឲ្យចាប់អារម្មណ៍ទៀតតុងអ៊ីយៀនទៅម៉ាឡេស៊ីក្រោយមកចាងជឺមីងក៏ទៅតាមដែរ គួរឲ្យចាប់អារម្មណ៍ពេលអ្នកនេះខ្លាចជាម្ដាយកូនគ្នាឲ្យពិតមែន ម៉េចក៏អ្នកនេះមិនតាន់ទៅទៀត ទៅតែហូបបាយថ្ងៃរួចចង់ឲ្យចេញទៅផ្ទះហើយ ជិបលៀងអបអរអគ្គនាយកថ្មីចាប់ផ្ដើមម៉ោង 3 នេះខ្ញុំប្រាប់អ្នកនាងម្សិលមិញរួចហើយ ខ្ញុំមិនទាន់បាន sponsor ពីពិធីរត់ប្រណាំងសប្បុរសធម៌ទេចុងឆ្នាំនៅមាន event ច្រើនទៀតគិតមិនទាន់ចេញខ្ញុំរវល់ណាស់ ពេលនេះហ្វាំងស៊ីនឡើងធំខាងក្រៅមិនដឹងខាងក្នុងយ៉ាងម៉េចអ្នកនាងចង់ទៅខាងក្រៅជួយតែដល់ញញឹមសម្ដែងភាពត្រេកអររឿងចាស់ចាស់ទុកថាហួសទៅហើយ រឿងខ្លះមិនមែនស្រួលដូចនាងគិតទេ អ្នកនាងជាប្រធានមូលនិធិពួកយើងនៅបារអត់ស្ថិតនៅលើអ្នកនាងកុំបំពេញលើអគ្គនាយកអី ពេលនេះអ្នកបងធំយកចិត្តហ្វាងស៊ីនបានន័យថាពីមុនឬខុងទើបចង់កែខ្លួនវិញអូនសម្លាញ់យើងគួរធ្វើអ្វីម្យ៉ាងហើយ ដែលអាចធ្វើបានក៏ធ្វើទៅហើយតែហ្វាំងស៊ីនមិនខ្វល់បងឲ្យខ្ញុំធ្វើយ៉ាងម៉េច បើគេមុខអាក្រក់ជាងនេះស្បែកជ្រួញជាងនេះបងល្មមអាចជួយគេបានខ្លះមិនបានទេអូនសម្លាញ់
បើនៅទីនេះឡើងធ្វើធំមិនបានយើងត្រូវពឹងខ្លួនឯងរកផលប្រយោជន៍ដាក់ខ្លួនឲ្យច្រើនចង់អង្គុយស្ងៀមបែបនេះបើមកហើយត្រូវរកវិធីដោះស្រាយបញ្ហាពួកចាក់ត្រូវនៅតែឧស្សាហ៍អ្នកចាក់ខុសអង្គុយស្ងៀមមិនបាន ដែលគួរធ្វើអ្នកផ្សេងគេធ្វើអស់ហើយ មិនបាច់ខ្វល់ពីអ្នកណាចង់បង្ហាញភាពស្មោះត្រង់ត្រូវធ្វើឲ្យឃើញអ្នកតូចតាចគួរឈរទះដៃនៅចំហៀង សូមចេញទៅឯស្រីរបស់យើងក្នុងរាត្រីនេះអគ្គនាយកថ្មី សូមចាត់ឲ្យស្វាគមន៍អគ្គនាយកថ្មីនៅនាងហ្វាងស៊ីនសូមអញ្ជើញអគ្គនាយក អគ្គនាយកសូមអញ្ជើញ អរគុណទាំងអស់គ្នាខ្ញុំដឹងច្បាស់មិនថាជាវិជ្ជាសាស្ត្រឬការគ្រប់គ្រងគ្រប់តំណែងមានការងារពេញដៃតែគ្រប់គ្នាសុខចិត្តចំណាយពេលចំណែកកម្លាំងដើម្បីខ្ញុំរៀបចំជប់លៀងធំដុំមួយនេះខ្ញុំរំភើបចិត្តណាស់រាល់ការតាំងចិត្តរបស់អ្នកគ្រប់គ្នាខ្ញុំបានទទួលហើយ អបអរសាទរ អរគុណ ទៅថ្ងៃមកក្រោយពីប្រឹងប្រែងដើម្បីមិញឡើងខ្ញុំគិតថារឿងសំខាន់បំផុតគឺការកែប្រែតួនាទីការងារនិងសុខុមាលភាពព្រោះគ្រប់គ្នានៅទីនេះជាធនធានសំខាន់បំផុតរបស់មិញឡើងបើពួកយើងឈានទៅជាមួយគ្នាខ្ញុំជឿជាក់ថាអនាគតមិញឡើងនឹងគ្រប់គ្នាច្បាស់ជាប្រសើរឡើងផលតបស្នងច្បាស់ជាច្រើនជាងមុនសូមអរគុណ ពេលអគ្គនាយកហ្វាំងមកដល់យើងចាប់ផ្ដើមប្រជុំទៅ បាទអគ្គនាយកប្រាប់ថាប្រជុំថ្ងៃនេះគឺពីគ្រោះរឿងប្រជុំរបស់អ្នកម៉ៅការខ្ញុំត្រៀមទិន្នន័យទុករួចហើយ ឈប់ប្រើក្រុមហ៊ុនម៉ៅការវគ្គដំបូងហើយហ៎ យើងវាយតម្លៃហើយគិតថាស្នាដៃក្រុមហ៊ុនមុនមិនទាន់ដល់កម្រិតដូច្នេះគម្រោងវគ្គ2ត្រូវដេញថ្លៃម្ដងទៀត ផ្ដល់លើគុណភាពអគ្គនាយកណែនាំថែមថវិកាបានណា ថែមថវិកាបានទេហេតុអីមិនប្រាប់ខ្ញុំស្គាល់អ្នកម៉ៅការច្រើនមិនក៏មិនឲ្យខ្ញុំណែនាំខ្ញុំបានន័យថាជ្រើសរើសឲ្យល្អតែរឿងសំខាន់បែបនេះត្រូវចាំឲ្យអគ្គនាយកជាអ្នកសម្រេចអគ្គនាយកមកហើយ លោកខា អគ្គនាយកអបអរសាទរ អរគុណ ដេញសត្រូវចេញបានគួយកៅអីអគ្គនាយកគ្រប់មីងឡាងបានធ្វើជារាជនីមន្ត្រីពេលហើយនេះកំងអាហារទៅបានជួយគួយ ខ្ញុំបានធ្វើអគ្គនាយកលោកខាក៏ប៉ះបានខ្ញុំភ្លាមខ្ញុំថាប្រហែលមិនមែនត្រឹមអំអរឲ្យខ្ញុំទេដឹង
មនុស្សស្រីក៏ចងចាំល្អកាលនោះជំងឺសាមជ្ឈិមបូព៌ាធ្វើឲ្យមីងឡាងចលាចលនាងឲ្យខ្ញុំជួយលើកនាងធ្វើអ្នកជួយជីវិតមីងឡាងសន្យាថានឹងសងគុណខ្ញុំចាំបានមែនទេ ប្រកាសណា មិនពិបាកទេគម្រោងក្រុងមីងឡាងខ្ញុំចង់មានចំណែក ចាប់អារម្មណ៍កម្រងក្រុងមីងឡាងហ៎ អ្នកណាក៏ដឹងថាខ្ញុំទាំងស្រឡាញ់ទាំងគុំមីងឡាងក្រុងមីងឡាងលើកមុខមាត់របស់មីងឡាងខ្ញុំត្រូវតែមានចំណែកដែរ តែខ្ញុំខ្លាចថាកម្មការផ្សេងគេមិនគិតបែបនេះ ខ្ញុំយល់ដូច្នេះលើកនេះជាឱកាសល្អដែលនាងបានសងគុណខ្ញុំអគ្គនាយកមានទុកធ្វើអីទុកសម្រាប់ចិត្តនោះអីគិតអ្វីតាំងពីបុគ្គលិកធ្វើបាតកម្មតម្លៃភាគហ៊ុនក៏នៅធ្លាក់ការសងជំហានទី2ជិតចាប់ផ្ដើមហើយត្រូវការទុនច្រើនណាស់នាងប្រហែលមិនគិតចង់ដេញនាយកទុនចេញពីផ្ទះទៀត លោកខាអកិត្តិយសដល់ថ្នាក់នេះខ្ញុំហ៊ាននិយាយតាមត្រង់តាមពិតពេលនេះខ្ញុំកំពុងតែរកទុនឲ្យការសាងសង់ជំហានទី2ដូច្នេះទោះថ្ងៃនេះលោកមិនតាក់ទងមកខ្ញុំក៏ត្រូវតែរកលោកដែរ ត្រង់ល្អមែន មកពីខ្ញុំជំពាក់គុណលោកណាមួយលោកចាប់អារម្មណ៍កម្រងក្រុងមីងឡាងដៃគូល្អបែបនេះពិបាករកណាស់ អញ្ចឹងហើយបានខ្ញុំប្រាប់ថាហ្វាងស៊ីនជាមនុស្សឆ្លាតមាននាងគ្រប់គ្រងមីងឡានច្បាស់ជាមានអនាគតក្រុងមីងឡានត្រូវតែដើរបានស្អាតមិននិយាយច្រើនទេជុលកៅមួយហិរញ្ញវត្ថុរលូន អនាគតស្រស់ថ្លា សូមស្វាគមន៍មុននឹងចាប់ផ្ដើមប្រជុំសូមណែនាំឲ្យគ្រប់គ្នាស្គាល់សិនសមាជិកថ្មីរបស់ក្រុមគម្រោងលោកខាយ៉ុងឆឹងនាយកក្រុមយ៉ុងឆឹងជានាយទុនថ្មីដែលខ្ញុំអញ្ជើញឲ្យមកជួយការសាងសង់ជំហានទី2 លោកខើជាមិត្តចាស់របស់មីងឡាងយើងទៅហើយអគ្គនាយកអញ្ជើញលោកខើមកចូលរួមក្រុមច្បាស់ជាអាចជួយបានច្រើនណាស់អូខេខ្ញុំក្នុងនាមជាមេក្រុមសូមស្វាគមន៍លោកយ៉ាងពេញទំហឹង និយាយទៅហ្វាងស៊ីនពេលនេះនាងជាប្រធានកម្មការខាងគ្រប់គិតបែបម៉េចនាងត្រូវតែប្រាប់យើងកុំឲ្យពួកយើងមិនដឹងអីត្រូវឧស្សាហ៍មកប្រជុំយើងអាចជួបជុំគ្នាពិភាក្សា កុំបារម្ភអីសុទ្ធតែគ្នាឯងបានល្អត្រូវតែល្អជាមួយគ្នា ម្យ៉ាងទៀតខ្ញុំមានកំណត់បុរាណចូលចិត្តពិធីមង្គលបើការសាងសង់ជំហានទី2បានអ្នកម៉ៅការហើយក៏ត្រូវទៅប្រាប់ខ្ញុំនឹងឲ្យចិនសែរកពេលវេលាល្អបើកមុខដីហើយឲ្យអ្នកកសែតគេមកបង្កើតកសែតភ្នែក កុំបារម្ភអីកម្រងក្រុងមីងឡាងធំណាស់ខ្ញុំនឹងព្យាយាមធ្វើរឿងល្បីបំផុតហូបបាយ4ទិសត្រូវរកមនុស្សឲ្យគ្រប់4ទិសមានទាំងមនុស្សទាំងប្រាក់ទើបយើងរកកម្រៃមកវិញបានដុំដុំ ទិញរបស់អូនចូលចិត្តមកផ្ញើ អ្វីទៅ សាមើលទៅបាក់កូតេជាហួយសង្ខ្យា រំភើបអីនៅហុងកុងក៏មានលក់ដែរ នៅហុងកុងឆ្ងាញ់សុទីនេះមិនបានទេម្យ៉ាងទៀតពីមុនបងគិតតែពីធ្វើការមិនបានអង្គុយហូបស្រួលទេ ខ្ញុំមានអារម្មណ៍ថាបងមកវិញលើកនេះផ្លាស់ប្ដូរមានរឿងអីល្អៗឬអត់ រឿងល្អប្រកាសជាមានព្រោះនឹងបាននៅជាមួយអូនរាល់ថ្ងៃ ពិតឬអត់ ណែណាថាមិនពិន អនៅមានរឿងមួយទៀត រឿងអីទៅ បងមិនបានចង់លាក់ទេតែចាំពីថ្ងៃទៀតអូននឹងបានដឹង អូខេខ្ញុំចង់ហូបហើយ អ្នកនាងហ្វាង ទើបបានដំណឹងពីលេខាលោកវៃនៅសិង្ហបុរីចៅគាត់នឹងជិះយន្តហោះវិជ្ជសាស្ត្រមកពីអាល្លឺម៉ង់សុំចូលសម្រាប់មីងឡាងរួចហើយក៏វះកាន់ សម្ដៅលើមហាសេដ្ឋីសិង្ហបុរីវៃសៀវថាំងមែនទេ គាត់ជា double VIP មន្ទីរពេទ្យមីងឡាង
វ័យសៀថាំងទៅទិញទូកំសាន្តធំជាងគេលើលោកថ្មីភាគហ៊ុនក្រុមហ៊ុនឡើងជាប់គ្នាមួយសប្តាហ៍ពេញ ប្រាក់បរិច្ចាគដែលមីងឡាំងទទួលបានរាល់ឆ្នាំគាត់ជាប់ Top 3 អញ្ចឹងលោកត្រូវស្វាគមន៍គេឲ្យបានល្អ ជឿនទទួលបានប្រវត្តិចៅប្រុសរបស់គាត់ហើយតែការវះកាត់បេះដូងលើកនេះគឺស្មុគស្មាញណាស់ខ្ញុំនឹងឲ្យដុកទ័រច័ន្ទបង្កើតក្រុមគ្រូពេទ្យពិសេសចាត់ការករណីនេះ សង្ឃឹមថារឿងនេះត្រូវរាយការណ៍ឲ្យខ្ញុំផ្ទាល់ហាមថ្លោះធ្លោជាដាច់ខាត ខ្ញុំយល់ហើយ ត្រៀមផែនការវះកាត់រួចរាល់ហើយនៅ រួចរាល់ហើយ លើកនេះត្រូវធ្វើឲ្យបានល្អបំផុតបើខ្ញុំឡើងជានាយកកៅអីប្រធានវះកាត់ផ្នែកទ្រុងរបស់តុងអ៊ីជឿននឹងខ្លាយទៅជារបស់លោកនិងអ្នកនាងហ្វាង អ្នកនាងហ្វាំង លោកវែង លោកហ្វៃគាត់គឺជាអគ្គនាយកមន្ទីរពេទ្យមីងឡាំងអ្នកនាងហ្វាងស៊ីន តាំងចិត្តចង់ណែនាំក្រុមពេទ្យពិសេសដែលខាងមីងឡាំងបានត្រៀមទុកជូនចៅប្រុសលោកតែមើលទៅលោកវ័យដូចជាត្រៀមមករួចហើយ មែនហើយដុកទ័រវះកាត់ពេញវ័យត្រូវតែជាដុកទ័រតុងអ៊ីជឿនតែប៉ុណ្ណោះ ហើយដុកទ័រតុងបានប្រាប់លោកដែរទេថាគេត្រូវសភាពេទ្យដកហូតអាជ្ញាប័ណ្ណការប្រយុទ្ធថ្ងៃសុខសភាពេទ្យប្រាប់អង្គខ្ញុំថាខ្ញុំប្តឹងអូតូជោគជ័យផ្អាកការដាក់ទោសហោះឡើង2ថ្ងៃហើយថ្ងៃនេះប្រហែលជាមានសេចក្តីប្រកាស លោកវៃពួកជើងទទួលបានប្រវត្តិចាំប្រុសលោកហើយដុកទ័រច័ន្ទជាមួយនឹងគ្រូពេទ្យពិសេសពួកជើងបានប្រជុំវះកាត់បានត្រៀមទុកច្រើនណាស់មកហើយ មែនហើយដុកទ័រច័ន្ទជាមួយដុកទ័រតុងធ្លាប់សហការគ្នាជាពេទ្យវះកាត់ផ្នែកទ្រូងដែលល្បីឈ្មោះនៅហុងកុងដូចគ្នា មិនមែនខ្ញុំមកមន្ទីរពេទ្យមីងឡានលើកទី1ឡើយមានពេទ្យឯណាដែលថាខ្ញុំមិនស្គាល់នោះពីនវ័យជាកែភ្នែករបស់ខ្ញុំលើកនេះខ្ញុំមកជូនហោះជិះមកដោយផ្ទាល់មកផ្សាយពាណិជ្ជកម្មឲ្យពួកលោកបើចង់បំបីឆ្នាំងបាយខ្លួនឯងនោះក៏ស្រែកទៅពួកលោកចុះ Double VIP ដូចជាវ័យសៀវថាំងខាងមីងឡាំងចង់រក្សាទុកតែក្នុងទស្សនៈគ្រប់មីងឡាំងនាងគួរតែដឹងខ្លួនច្បាស់នាងនៅបន្តមិនបានអាស្រ័យលើអគ្គនាយកថ្មីដូចនាងមានសមត្ថភាពប៉ុណ្ណាខ្ញុំមានសមត្ថភាពប៉ុណ្ណាមិនសំខាន់នាងនិយាយអីក៏គ្មានប្រយោជន៍ក្រៅពីជួលខ្ញុំបន្តនាងគ្មានជំរឿផ្សេងទេអគ្គនាយកថ្មីដូចជានាងមិនចង់ធ្វើឲ្យគេឈ្មោះនឹងផលប្រយោជន៍មីងឡាំងខាត់បង់ទេដឹងតើកងត្រាមួយឆ្នាំពុំនោះទេខ្ញុំក៏ចេញទៅដដែលត្រឹមមួយឆ្នាំគិតថាអាចដណ្ដើមកៅអីខ្ញុំបាននេះមើលស្រាលខ្ញុំពេកហើយទេដឹងជំងឺរបស់ពេញវ័យក្នុងពេលមួយឆ្នាំត្រូវតាមដានអាការៈឲ្យដិតដល់ថ្ងៃក្រោយកុំឲ្យនាងមកអង្វរខ្ញុំឲ្យខ្ញុំនៅបន្តហើយនាងគិតមែនទេថាត្រឹម Double VIP ម្នាក់កម្មការទាំងនោះព្រមឲ្យនាងនៅបន្តនាងចាំតែមើលទៅខ្ញុំដឹងថាលោកត្រូវហ្វាំងស៊ីនកំរីមហើយដល់ខ្ញុំមកមិនបានមកចង់កំហុសលោកតែខ្ញុំបានមកគោរពធាតុគុណប្រុស ខ្ញុំក៏មិនចង់កុហកដុកទ័រដែរ គួរឲ្យស្ដាយ
គ្រប់គ្នាសុទ្ធតែមានចំណុចខ្សោយខ្ញុំជឿថាលោកស្រឡាញ់មិត្តស្រីលោកណាស់ 3 ឆ្នាំមុនជាឈានគ្រោះថ្នាក់ចរាចរណ៍ពីការមួយកំណត់ក្រោមថ្លើមខូចខាតយ៉ាងខ្លាំងវាកាត់រួចមានជំងឺជ្រៀតជ្រែកយ៉ាងធ្ងន់ធ្ងរក្រោយមកវាកាត់ច្រើនដងសំណាងដែលរក្សាជីវិតទុកបានតែត្រូវសម្រាប់ពេទ្យយូរ ខ្ញុំយល់ថ្លៃព្យាបាលអស់ច្រើនណាស់ប្រកាសជាខ្វះខាតតែលោកធ្លាប់គិតទេលោកធ្វើបែបនេះបានលោកកាត់ការថ្លៃថ្លួយបានអ្នកណាជួយមើលមិត្តស្រីលោក អញ្ចឹងហើយបានខ្ញុំស្ដាយក្រោយបានស្គាល់ដុកទ័រខ្ញុំដឹងថាដុកទ័រជាពេទ្យល្អតាមឡើងខ្ញុំស្មានថាហ្វាងស៊ីនត្រឹមចង់សងសឹកដែលដុកទ័រត្រឡប់ទៅសងសឹកដេញដុកទ័រចេញខ្ញុំមិនស្មានថាគេយកខ្ញុំធ្វើសិលឹកបៀសម្លាញ់កំចាត់ដុកទ័រដល់ធ្វើឲ្យខូចកេរ្តិ៍ឈ្មោះខ្ញុំបានសម្រេចចិត្តមួយខ្ញុំបដិកអន្តរជោគជ័យហើយត្រឡប់ទៅកាលពីមុនពេលដុកទ័រឲ្យខ្ញុំធ្វើជំនួយវះកាត់អន្តរជាតិខ្ញុំបានអាជ្ញាប័ណ្ណមកវិញចង់ត្រឡប់ទៅហុងកុងនិយាយជាមួយនឹងសភាពេទ្យដុកទ័រមិនដឹងអ្វីឡើយការចោទប្រកាន់ការពារខ្ញុំមិនមែនជាការពិត តែបើធ្វើដូច្នេះសភាពេទ្យអាចនឹងប្តឹងពីបទឆោបបោកប៉ូលីសនឹងប្តឹងលោកពីបទប្រមត្តន ខ្ញុំមិនខ្វល់ខ្ញុំគ្រាន់តែចង់ប៉ះប៉ូវជូនអ្នកធ្វើរឿងដែលត្រឹមត្រូវខ្លះគឺខ្ញុំនៅទទួលខុសត្រូវគ្រប់យ៉ាងខ្លួនឯង អរគុណ អ្នកជាមនុស្សល្អទេវតាមិនព្រមឲ្យលោកនេះបាត់បង់ពេទ្យល្អដូចជាអ្នកទេ លោកក៏ជាពេទ្យល្អនៅមានឱកាសជាច្រើនទៀតស៊ើបបន្តទៀតណា ខ្ញុំនឹងយកអ្នកធ្វើគំរូខ្ញុំនឹងត្រឡប់មកហុងកុង ទោះសភាពេទ្យព្រមទទួលពាក្យបកស្រាយក៏មិនមែនបានអាជ្ញាប័ណ្ណមកវិញភ្លាមចាំមិនបានទេខ្ញុំត្រូវបង្ខិតពេលវេលាធ្វើអ្វីម្យ៉ាងហើយខ្ញុំត្រូវជួយខ្លួនឯងត្រឡប់មិញឡើងឲ្យបាន ពួកអ្នកបងប្រហែលដឹងហើយតុងអ៊ីជីនប្តឹងអូតូជោគជ័យមកវិញហើយក្រៅពីមិនបានធ្វើកម្មការក្រៅពីនេះនៅដូចមុនស្មានមិនដល់ថាដុកទ័រចាស់មិនមែនកូនប្រុសគេថែមទាំងទៅបកស្រាយនៅសភាពេទ្យឲ្យទៀត គេប្រកែកណាមានស្លឹកបៀធំដូចជាវ័យសៀវថាំងដូរការសម្រេចចិត្តរបស់គណៈកម្មការមិនខុសពីផ្ទះកំភ្លៀងហ្វាងស៊ីននោះទេ អ្នកបងអ៊ីជាសំណាងល្អដែលចាក់ចេញមកមុនស្រីពីអ្នកនេះមិនគួររវល់ជាមួយទេ ខ្ញុំធ្វើការមើលលើការងារមិនមែនមើលលើមនុស្សខ្ញុំមិនមែនធ្វើដើម្បីខ្លួនឯងខ្ញុំចង់ឃើញមីងឡើងបានល្អពិតមែន មើលស្ថានភាពតុងអ៊ីជីនដូចមិនព្រមចាញ់ស្រួលស្រួលទេ មិនខុសទេប្រាប់តាមត្រង់បើខ្ញុំមានភាគហ៊ុនខ្ញុំមិនខ្វល់អ្វីនោះទេឲ្យតែមន្ទីរពេទ្យបានកម្រៃទៅបានហើយចង់សងសឹកឬអត់ជារឿងរបស់គេប៉ុន្តែអ្នកតកូលវាងត្រូវតែប្រយ័ត្នប្រយែងព្រោះយើងមិនដឹងថាគេគិតអ្វីនោះទេ តួខ្ញុំមិនដឹងរឿងរ៉ាវទាំងអស់តែនៅជាមួយយូរហើយខ្ញុំមិនគិតថាដុកទ័រតុងជាមនុស្សខ្វះសតិហើយគ្មានទឹកចិត្ត ចុះដែលគេព្រមវះកាត់ឲ្យហាយឈុនដើម្បីអ្វីទៅព្រោះចង់បានសម្លេងអ្នកបងគេគ្មានទឹកមុខជាមួយអ្នកបងនោះទេគេគ្រាន់តែចង់បានផលប្រយោជន៍ បើគេមកវិញហើយគេនឹងមិននៅផ្ទះយើងដូចមុនមែនទេគេគ្មានថ្ងៃចេញពីហុងកុងទេ ខ្ញុំផ្ញើសារឲ្យនាងមិនតប ពិតទេសុំទោសផងណា ចាំពឹងនាងឲ្យប្រាប់មេផ្ទះប្រមូលអីវ៉ាន់ខ្ញុំមកមន្ទីរពេទ្យ នាងរើសមកនៅខាងក្រៅឯង ត្រូវត្រៀមខ្លួនសម្រាប់វះកាត់សំខាន់ខ្ញុំចង់ស្នាក់នៅមន្ទីរពេទ្យ អូខេគ្មានបញ្ហា អរគុណហើយ ដុកទ័រតុងកាហ្វេក្តៅណែតាំងពីហ្វាំងស៊ីនកាន់តំណែងគ្មានការផ្លាស់ប្ដូរបុគ្គលិកប្រមាណទេ
អ្នកដែលគេចង់ចាត់ការគឺខ្ញុំតែម្នាក់ លើកនេះយើងត្រូវអរគុណជឺមីង ត្រូវអរគុណនាងដែរដែលប្រាប់ខ្ញុំថាចៅប្រុសលោកវេឈឺ លោកវៃដឹកតតងមកហើយ លោកវេខ្ញុំនិយាយជាមួយដុកទ័រ Halfman ពេទ្យម្ចាស់ជំងឺពេញវ័យហើយគេកើតឧបទ្ទហេតុឆ្អឹងដៃស្ដាំបាត់ត្រូវសម្រាប់មករយៈបានជាសះស្បើយខ្ញុំអានប្រវត្តិពេញវ័យពេលគ្រូដុកទ័រ Halfman ហើយតាំងពីដាក់ម៉ាស៊ីនជំនួយបេះដូងអាការៈទូទៅមានលំនឹងល្អលោកកុំបារម្ភអី ម្ដាយគេនៅទីនេះគេប្រាប់ខ្ញុំថាពីនវ័យព្យាបាលជាមួយនឹង Farmen មករហូតតែខ្ញុំទុកចិត្តនាងខ្លាំងជាងដូច្នេះពេលដែលគេកាត់រឿងការពីអាទិត្យមុននោះខ្ញុំក៏នឹកឃើញនាងផ្លែតតែបានដំណឹងមកថានាងត្រូវបានសភាពេទ្យដាក់ទោស ខ្ញុំទៅបានដំណឹងថាប្តឹងអូតូជោគជ័យខ្លាចជាពេទ្យវិញហើយ បើអញ្ចឹងវះកាត់ពេញវ័យគឺត្រូវពឹងលើនាងហើយ តែខ្ញុំមានលក្ខខណ្ឌការវះកាត់ពេញវ័យត្រូវធ្វើឡើងនៅមិញឡើង ព្រោះតែដណ្ដើមតំណែងគ្នាទើបត្រូវនឹងចេញពីមីងឡើងនៅពេលនេះអាការៈពេញវ័យត្រឡប់ទៅវះកាត់នៅហុងកុងអាចមានបញ្ហាដែរទេ ទោះជាមានអ្វីក៏ដោយសុវត្ថិភាពអ្នកជំងឺខ្ញុំទុកថាសំខាន់ទី1 បាទដុកទ័រតុងខ្ញុំទុកចិត្តនាងមករហូតពីព្រោះតែខ្ញុំនឹងថានឹងគឺជាពេទ្យពូកែលើកនេះខ្ញុំសន្យាថាជួយនាងមិនមែនជោគថ្លៃវះកាត់ពេញវ័យមកដោះដូរទេតែខ្ញុំចង់ឲ្យនាងនៅមីងឡើងបន្តទៀត អរគុណ មិនចាំបាច់អរគុណឡើយនាងត្រូវធានាការវះកាត់ទទួលបានជោគជ័យបើពេញវ័យគេកើតអីនោះនាងមិនត្រឹមតែដេញចេញពីពេទ្យមីងឡើងទេសូម្បីវិស័យពេទ្យក៏មិនអាចនៅបន្តបានដែរ 假使心中失去溫度，雙手可否記得擁抱？漆黑的天空，理想仍然未望到，怕接近了便迷路。You will always be there deep in my heart， 星光閃過了的一剎，照亮我不怕難，陪着我慢慢前行 forever。You will be my only one， 終身不會怕抖震，一個人無論再苦。